សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មី។វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនក្រសួងសុខាភិបាលឲ្យប្រយ័ត្នជំងឺពងបែកដៃជើងនិងមាត់វិលលុកលើកុមារ។ស្របពេលអាកាសធាតុក្តៅខ្លាំងធ្វើឲ្យមានកំណើននៃជំងឺពងបែកដៃជើងនិងមាត់លើកុមារដែលមានអាយុក្រោម5ឆ្នាំ។ដែលករណីខ្លះគឺមានសភាពធ្ងន់ធ្ងរតម្រូវឲ្យសង្គ្រោះបន្ទាន់នេះបើតាមការប្រកាសឲ្យដឹងរបស់ក្រសួងសុខាភិបាលនៅថ្ងៃ22មីនាឆ្នាំ2019នេះ1រោគសញ្ញាជំងឺពងបែកដៃជើងនិងមាត់ជំងឺពងបែកដៃជើងនិងមាត់ជាជំងឺឆ្លងដែលកើតឡើងញឹកញាប់ចំពោះទារកនិងកុមារហើយរោគសញ្ញាមានដូចជាគ្រុនក្តៅមានដំបៅក្នុងមាត់មានពងកន្ទួលលើបាតដៃបាតជើងនិងកំពេះគូទក្នុងករណីជំងឺនេះស្រាលអាចជាសះស្បើយពី7ទៅ10ថ្ងៃដែលគ្រាន់តែញ៉ាំទឹកឲ្យបានច្រើនប្រើថ្នាំបញ្ចុះកម្ដៅនិងបំបត្តិការឈឺចាប់បណ្ដាលមកពីពងបែកក្នុងមាត់ម៉ាក់ប៉ាក៏ត្រូវឲ្យថ្នាំអាស្ពីរីនដើម្បីបញ្ចុះម៉ាក់ប៉ាមិនត្រូវឲ្យថ្នាំអាស្ពីរីនដើម្បីបញ្ចុះកម្ដៅកូនឡើយ2ផលវិបាកជំងឺពងបែកដៃជើងនិងមាត់ជំងឺពងបែកដៃជើងនិងមាត់ក៏អាចបង្កជាផលវិបាកធ្ងន់ធ្ងរដែរប៉ុន្តែជាករណីកម្រប៉ុណ្ណោះផលវិបាកទាំងនោះរួមមានកូនតូចអាចនឹងហត់ប្រកាច់ឬកន្ត្រាក់ដៃជើងហើយជំងឺនេះអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈទឹកមាត់កំហាកនិងសំបោរទឹករងៃចេញពីពងបែកលាមករបស់អ្នកជំងឺ3ពិធីការពារជំងឺពងបែកដៃជើងនិងមាត់ជំងឺពងបែកដៃជើងនិងមាត់ជាជំងឺឆ្លងដូច្នេះយើងត្រូវមានអនាម័យលាងដៃកូនឲ្យស្អាតជាមួយនឹងទឹកនិងសាប៊ូហើយប្រសិនបើកូនមានរោគសញ្ញាដូចរៀបរាប់ខាងលើត្រូវប្រញាប់នាំទៅមន្ទីរពេទ្យ